រូបស្អាតយើងមិនមែនតតែថតមាន color ស្អាតអីគេថារូបរាងស្អាតអីទេគឺរូបស្អាតគឺវាបោកគ្នាមាន expression storytelling framing ដែលធ្វើឲ្យរូបនឹងលេចធ្លោមាន color មានពន្លឺដាក់ចូលគ្នាពេលយើងមានពន្លឺហើយពេលសັບនឹងស្អាតហើយមាន color ហើយយើងត្រូវចាំមើលអារម្មណ៍វាទៀតទឹកមុខខ្ញុំតែងតែបញ្យលនឹងក៏ដូចជាបច្ចៈប្រពុក៏ដែរក្នុងការថតរូបសកម្មភាពមនុស្សតាមផ្លូវអញ្ចឹងក្នុងនោះគឺយើងមានបែបប្រើ technical composition អីផ្សេងផ្សេងដើម្បី avoid គេជៀសពីការគេមិនពេញចិត្តទាំងអស់ហ្នឹងសូមអរគុណគាត់មែនទែនដែលគាត់ជាឪពុកម្ដាយដែលតម្រង់ទិសឲ្យកូនគាត់លើកការសិក្សាជាធំបាទគាត់អាចបានបខំខ្ញុំឲ្យខ្លាចជាសិល្បៈឬក៏អីសំខាន់ឲ្យពួកខ្ញុំមានបានចប់សិនសិល្បៈមានច្រើនបែបច្រើនទម្រង់ហើយវាមានលក្ខណៈបត់បែនច្រើនខ្លាំងមែនទែនមានពេលខ្លះសមត្ថភាពរបស់យើងនៅក្នុងការយល់អំពីសិល្បៈប្រភេទនីមួយៗនឹងមានកម្រិតខ្លាំងមែនទែនដែលជាហេតុធ្វើឲ្យសម្រាប់អ្នកដែលមានក្តីសម័យចង់ឲ្យទៅជាសិល្បករហើយក៏ចង់ឲ្យទៅជាអ្នកជំនាញផ្នែកណាមួយត្រូវមាននៅទាំងសេចក្តីក្លាហាននិងសេចក្តីស្រឡាញ់ទៅលើអ្វីដែលគាត់កំពុងតែធ្វើពីព្រោះវានឹងត្រូវតម្រូវឲ្យពួកគាត់នឹងព្យាយាមខិតខំប្រឹងប្រែងខ្លាំងមែនទែនសម្រាប់បុរសមួយរូបនេះមិនត្រឹមតែជាការដែលគាត់ស្រឡាញ់នៅ profession បែបទម្រង់សិល្បៈនៃការថតរូបក៏ប៉ុណ្ណោះទេប៉ុន្តែក៏បានដាក់បេះដូងរបស់គាត់នៅក្នុងការដែលផ្ដោតទៅលើការថតរូបទៅលើជីវៈចម្រុះទៅលើ landscape ទៅលើ street art ជាដើមហើយបរិយមរូបនោះគឺបងប្រុសស៊ូម៉ារ៉ាឌីនេះស៊ូបងស៊ូជ័យនេះស៊ូបងបានទៅស្ដីបងម៉ារ៉ាឌីសុខសប្បាយបងបាទសុខសប្បាយអរគុណមែនទែនសម្រាប់ការចូលរួមនៅវេលាព្រឹកនេះបងពាក់ព័ន្ធជាមួយនឹងអាជីពបងនៅពេលបច្ចុប្បន្ននេះសាតើអាចមានថាបងប្អូនមើលចំណុចបានស្គាល់បងហើយហើយប៉ុន្តែមានអ្នកទស្សនាបងយើងជាច្រើនទៀតដែលមិនទាន់បានស្គាល់បងអញ្ចឹងចង់ឲ្យបងប្រាប់ពីពួកយើងបន្តិចថាតើឥឡូវនេះបងកំពុងតែធ្វើការងារអ្វីហើយផ្ដោតសំខាន់ទៅលើអ្វីខ្លះដែរបាទជាបឋមអរគុណប្អូនក៏ដូចជាបងប្អូនដែលបានមកទីនេះបាទខ្ញុំបាទឈ្មោះស៊ូម៉ាឌីសប្ដថ្ងៃគឺជាមន្ត្រីរាជការហើយក៏ជាទូតសូចន្ទៈកាមេរ៉ា Sony នៅក្នុងប្រទេសកម្ពុជាយើងហើយខ្ញុំក៏ជា founder Cambodia Street Photography ក៏ដូចជាសមាជិកម្នាក់ក្នុងក្រុមប្រមាញ់រូបភាពជីវៈចម្រុះកម្ពុជាផងដែរវ៉ាយតើហេតុអីបានជាបងចាប់ផ្ដើមស្រឡាញ់នៅក្នុងការថតរូបព្រោះមានអាជីពច្រើនខ្លាំងមែនទែនចំណុចនេះគឺខ្ញុំតែងតែប្រាប់គ្នាយើងដែរបាទនៅពេលដែលជួបគ្នាបាទក្នុងនេះគឺក្នុងនាមជាយុវជនកម្ពុជាម្នាក់ដែលយើងរស់នៅក្នុងទឹកដីដ៏អច្ឆរិយៈដែលមានសម្បត្តិធម្មជាតិក៏ដូចជាប្រជាជនពោពេញទៅដោយស្នាមញញឹមជាមួយនឹងវប្បធម៌ដ៏អស្ចារ្យដែលក្នុងលោកគេទទួលស្គាល់អញ្ចឹងក្នុងនាមជាយុវជនម្នាក់ហ្នឹងគឺចង់បង្ហាញនៅទឹកដីខ្លួនឯងជាពិសេសតាមរយៈការថតរូបទៅលើជីវៈចម្រុះបាទធម្មជាតិស្នាមញញឹមការរស់នៅរបស់ប្រជាជននៅប្រទេសកម្ពុជាយើងឲ្យពិភពលោកបានស្គាល់តាមរយៈ
រូបថតរបស់យើងបាទការថតរូបតែពិតមានទម្រង់ច្រើនខ្លាំងមែនទែនថាហេតុអីបានបោះជាបងមានអារម្មណ៍នឹងបេះដូងដកជាប់ជាមួយនឹងជីវៈចម្រុះអ្វីដែលខ្ញុំផ្ដោតខ្លាំងទៅលើជីវៈចម្រុះហ្នឹងគឺទេសយើងពោពេញទៅដោយធនធានធម្មជាតិច្រើនមែនទែនអញ្ចឹងខ្ញុំបានធ្វើដំណើរសឹងតែគ្រប់កន្លែងហើយនៅក្នុងប្រទេសយើងនៅឡើយនៅភ្នំមួយចំនួនដែលខ្ពស់ពេកកំពុងឈឺជង្គង់អាចនឹងរៀបចំឲ្យបាត់ឈឺជង្គង់ទៅទៀតហើយអញ្ចឹងតាមរយៈហ្នឹងក៏ដូចជាស្ថិតិក្នុងក្រសួងបរិស្ថានគឺយើងមានគម្របប្រៃឈើហ្នឹងគឺ 40% នៃផ្ទៃប្រទេសរបស់យើងហ្នឹងបាទអញ្ចឹងគឺធនធានធម្មជាតិយើងគឺច្រើនមែនទែនជីវៈចម្រុះហ្នឹងប្រកបនៅក្នុងប្រៃជ្រៅក៏ដូចជាលើភ្នំនិងតំបន់ជុំវិញទៀតគឺច្រើនដែលអត់ទាន់បានគោះមកបង្ហាញជាជនយើងក៏ដូចជាពិភពលោកក៏បានស្គាល់អញ្ចឹងហើយបានខ្ញុំជ្រើសរើសក៏ដូចជាព្យាយាមហើយដាក់ចិត្តស្រឡាញ់ក៏ដូចជានឹងព្យាយាមមែនទែនតាក់ទងទៅនឹងព្យាយាមទៅ discount ក៏ដូចទីទៅរកវាគោះមកដើម្បីបង្ហាញថាណែប្រទេសយើងមានអ្វីដែលប្លែកព្រោះអីក្នុងពិភពលោកយើងតំបន់មួយគឺមានប្រភេទជីវៈចម្រុះគឺផ្សេងគ្នាបាទណាកន្លែងខ្លះគឺអាចដូចគ្នាប៉ុន្តែប្រភេទខ្លះទៀតគឺខុសគ្នាតែម្ដងអញ្ចឹងអានោះដែលយើងចង់យកមកបង្ហាញឲ្យបងប្អូនយើងក៏ដូចជាប្រជាជនលើពិភពលោកបានស្គាល់ដឹងអំពីប្រទេសយើងតែម្ដងបាទល្អមែនទែនបងអរគុណខ្លាំងណាស់ដែលបានបំពេញការងារមួយចង់ដឹងអំពីឧបសគ្គនឹងការលំបាកមួយចំនួនធំពីព្រោះការដែលបងទៅតាមប្រម៉ាញ់ថតរូបជាពិសេសថតរូបសត្វថតរូបអីជាដើមហ្នឹងគឺចង់ដឹងថាលំបាកបែបណាពីព្រោះតាមពិតមែនទេដោយសារតែថ្ងៃនេះ specialty របស់បងតាក់ទងមួយនឹងការថតរូបជីវៈចម្រុះហើយពេលដែលនិយាយមួយនឹងក្រុមការងារហ្នឹងគិតអំពី concept ថាតើធ្វើអីដែលប្លែកហើយចង់យកសត្វស្លាប់មកយកដាក់អំពលក្នុងនោះបងតាមថតមិនតែសុខបីតែនៅក្នុងស្ទូឌីយោដ៏តូចអញ្ចេះក៏យើងពិបាកនៅក្នុងការថតទៅហើយអញ្ចឹងទម្រាំដែលយើងដើរតាមប្រម៉ាញ់នឹងចង់ដឹងអំពីផលលំបាករបស់បងហើយបងត្រូវសិក្សាគេខ្លះតពន់ជាមួយនឹងការដែលយើងអាចនឹងមានលទ្ធភាពនៅក្នុងការទៅ capture យកនៅរូបភាពល្អល្អទាំងអស់ហ្នឹងបាទបាទអរគុណណាអង្គលីកៅ wildlife photography ហ្នឹងគឺ challenge មែនទែនបាទតាក់ទងទៅនឹងការថតជីវៈចម្រុះនេះគឺជាពិសេសសត្វតែម្ដងបាទហើយនឹងសត្វស្លាបសត្វជើង4ជាដើមអញ្ចឹងគឺមានការលំបាកហើយក្នុងហ្នឹងមុននឹងចូលទៅដល់ការលំបាកជាមួយនឹងសត្វហ្នឹង challenge មួយហ្នឹងជាមួយនឹងពេលវេលាដែរបាទគឺវាមានផលលំបាកជាមួយនឹងគ្រួសារពេលលាជាមួយនឹងគ្រួសារកន្លែងធ្វើការនឹងទី2គឺបញ្ហាគេថាធនធានបាទធនធានយើងមានដូចជាថវិកាការចុះទៅហើយនឹងធនធានសម្រាប់យើងទិញរបស់របរដើម្បីផលិតវាបាទអានេះដែលជាបញ្ហាលំបាកផលលំបាករបស់យើងហើយទី3ហ្នឹងគឺការប្រឈមមុខជាមួយនឹងឲ្យទៅដល់ជាមួយនឹងជីវៈចម្រុះនោះតែម្ដងបាទដូចឧទាហរណ៍ថាសត្វស្លាប់អញ្ចឹងដើម្បីយើងទៅថតវាបានព្រោះសត្វស្លាប់ដូចមនុស្សមកអង្គុយកន្លែងស្ទីនយូចេះញឹមវាយភ្លើងវាយអីកាមេរ៉ា3 4ឲ្យឈប់ឲ្យញឹមឲ្យត្រូវភ្លើងឲ្យអីបានស្រេចចិត្តទេគឺសត្វគឺពេលខ្លះសត្វខ្លះគឺអ្នកខ្លះ30ឆ្នាំហើយទឹមថតបានហើយបានហ្នឹងគឺប្រហែលជា10 second ទេនឹងច្រើនផុតហើយ5 second 10 second គឺហើយទៅបាត់ហើយពេលខ្លះមកវិញពេលខ្លះអត់ទៅវិញខ្លះពេលខ្លះវា migrate សត្វស្លាប់ខ្លះវាធ្វើដំណើរមកឆ្លងកាត់ហើយវាចូលអញ្ចឹងមួយឆ្នាំវាចូលម្ដងវាអាចឧទាហរណ៍ថាសត្វដែលយើងកំពុងតែមានបញ្ហាហ្នឹងឥឡូវប្រហែលជាចិត្តផុតពូជហើយ
គឺសត្វចាប់ព្រៃវែងបាទចាប់ព្រៃវែងនោះគឺពពួកមកពីស៊ីបេរីបាទអញ្ចឹងវាពងកូននៅស៊ីបេរីបានវានាំកូនវាមករកចំណីនៅប្រទេសកម្ពុជាអញ្ចឹងវាធ្វើដំណើររាប់ពាន់ហើយយើងចាប់វាយកមកញ៉ាំវ៉ាយហើយឥឡូវយើងចាប់ដើមកាលាវាទៅជាប្រភេទដែលចិត្តផុតពូជណាបាទអញ្ចឹងយើងសុវ័យដាក់ទាំងធំដាក់ទាំងអីអញ្ចឹងទៅពេលហើយវាទៅជាសត្វដែលចិត្តផុតពូជវិញដោយសារយើងព្យាយាមចាប់វាញ៉ាំចាប់វាស៊ីវាពាកអក្រក់ចោះបាទបាទហើយសម្រាប់កូនវាដោយសារយើងចាប់វាច្រើនអញ្ចឹងទាំងវាទៅវិញគឺទៅបាត់បង់កូនពុកណាយស្លាប់តាមផ្លូវអញ្ចឹងទៅអញ្ចឹងវាកាត់បន្ថយអញ្ចឹងអាសត្វទាំងអស់ហ្នឹងដែលមួយឆ្នាំមកម្ដងបាទបាទអញ្ចឹងមកម្ដងតែវារាយប៉ាយផ្នែកតាមតំបន់ដីសើមអញ្ចឹងវាមរស៊ីហើយវាត្រឡប់ទៅវិញទៅបកកំណើតហើយបានត្រឡប់មកវិញរាល់ឆ្នាំអញ្ចឹងសត្វប្រភេទនេះគឺសត្វ migrate ចូលមកពេលខ្លះស្រួលថតដោយសារវាច្រើនបាទដល់ពេលវាកាន់តែតិចទៅយើងពិបាកថតសត្វមួយទៀតនៅក្នុងព្រៃអញ្ចឹងពេលខ្លះយើងត្រូវការឡើងភ្នំខ្ពស់ទៅសងំវាមួយថ្ងៃពីរថ្ងៃបាទដោយយើងអត់មានគើខ្លួនយើងតាសំបីតាកាអាសំបីតាក្លិនរបស់យើងហ្នឹងក៏យើងត្រូវបំលែងត្រូវបំបាំងកាយត្រូវយ៉ាងម៉េចដើម្បីចាំវាហ្មងគ្នាខ្ញុំខ្លះគាត់រហូតដល់ចាំរហូតដល់មុខខំមិនសឹងប្រហែលវាយផងបាទគាត់ខុនឈាមបាទខ្ញុំត្រូវទៀកខំចូលវិញហ្នឹងគឺខ្ញុំនៅខ្ញុំធ្លាប់ទៅភ្នំព្រះ3ថ្ងៃហ្នឹងគឺភ្លៀងរហូតផ្ទុះបាទអញ្ចឹងអាពេលខែភ្លៀងហ្នឹងបានឃើញវាអាប្រភេទហ្នឹងណាដល់ពេលហើយចាំយើងក្អាយយើងអត់ស្ងួតមកវិញទៀកខំវាមានអាប៉ារ៉ាស៊ីតចូលតាមរុនបាទអញ្ចឹងប្រហែលជាមួយក្នុងចំណោមគ្នាយើងដើរព្រៃហើយមានតែខ្ញុំទេដែលជួបប៉ុណ្ណឹងអញ្ចឹងនេះជាអ្វីដែលខ្ញុំផ្ដាំដែរថាក្អាយដែលយើងស្ទឹកហ្នឹងខំហើយមានរបួសអីយើងកុំព្យាយាមយកក្អាយហ្នឹង cover លើវាបាទដាក់លើវាអញ្ចឹងវាមានអាប៉ារ៉ាស៊ីតចូលតាមហ្នឹងវាស៊ីហ្មងនេះតកៅចុះអាខ្ញុំពិតខ្លាំងមែនទេពីអតីតបានបាត់ជាបញ្ហាដែលយើងប្រឈមជាមួយនឹងអ្វីដែលយើងថតឲ្យស្អាតថតឲ្យបានស្អាតហើយឃើញរូបមួយសត្វថតស្រួលណាស្រួលណាប៉ុន្តែក្នុងមួយរូបប្រើពេលចំណាយលុយបាទចំណាយកម្លាំងចំណាយស្មារតីលះបង់ទាំងគេថាសាច់ស្រស់ឈាមស្រស់ណាបាទមូខំឈាមស្រស់សាច់ស្រស់យើងទៅអល់ចឹងដាច់បាយទៅអីយើងត្រាំវាតាំងពីយើងងើបពីព្រលឹមលោដល់ប្រលប់បានយើងចេញពីតង់ក៏មានណាច្រើនណាច្រើនរូបភាពមែនទែនអញ្ចឹងនេះដែលជាការ challenge របស់យើងអញ្ចឹងវាត្រូវការ commitment បាទការលះបង់របស់យើងឲ្យមានការស្រឡាញ់ក្នុងនឹងឲ្យមានអារម្មណ៍ឲ្យមានគេថាភាពអត់ធ្មត់ក្នុងនឹងបានយើងថតបានវាបាទវ៉ាវអរគុណមែនទែនបងសម្រាប់ការចែករំលែកតើអ្វីទៅដែលធ្វើឲ្យបងមានអាភាពអត់ធ្មត់ហើយនិង passion របស់នៅពីព្រោះយើងស្រឡាញ់ការងារដែលយើងធ្វើហើយការងារនេះមួយនេះមួយតែងតែមានត្រូវការលះបង់ហើយប៉ុន្តែបើតាមស្ដាប់មើលទៅមិញដូចជាមិនស្រួលទេខ្ញុំជាអ្នកកីឡាតើមិនដូចបងដែរអ្នកលេងកីឡាលេខបាល់តតដូចគ្នាជាដឹងថាត្រូវការលះបង់ច្រើនប៉ុណ្ណាប៉ុន្តែមកដល់ចំណុចមួយដែលបានលឺអ្វីដែលជាការប្រឹងប្រែងហើយនឹងជាឧបសគ្គនៅក្នុងការងារទាំងអស់នេះពីព្រោះខ្ញុំគិតថាមានក្មេងៗមួយចំនួនឬក៏ជាអ្នកដែលគាត់ inspire ដូចបងចង់ធ្វើដូចគ្នាពីព្រោះជួនកាលយើងចង់មកពេលហ្នឹងឯងតែមកទៅដល់សាកធ្វើមិនបានដឹងថា wow is this not easy ហើយធ្វើឲ្យបងមានវិធីសាស្ត្របែបណានៅក្នុងការដែលតែងតែ motivate ខ្លួនឯងបានច្រើននៅក្នុងការដែលបន្តសកម្មភាពទាំងអស់អ្វីដែលជំរុញឲ្យយើងបន្តហ្នឹងបាទជំរុញឲ្យយើងធ្វើហ្នឹងទី1គឺ
នៅពីក្មេងខ្ញុំយកចិត្តមើលឯកសារសัตว์បាទបាទឯកសារសัตว์តាំងពីខ្ញុំអត់ទាន់ដឹងក្តីហ៎បាទសូគីបាទសូគីគេធ្វើឯកសារសัตว์នឹងបងប្អូនខ្ញុំធ្លាប់ដឹងហើយជាពិសេសប៉ូលី5គាត់អាសាចាក់បាទហ្នឹងហើយខ្ញុំមើលតាំងក្មេងមកហើយយើងឃើញថាតើជំនាន់ដែលយើងប្រទេសយើងមិនទាន់ស្គាល់បងប្អូនក៏ដូចជាខ្ញុំជំនាន់មុនហ្នឹងកាមេរ៉ាអេឌីជីថលអត់មានទេបាទតែគេមានឯកសារសัตว์ហ្នឹងបាទអញ្ចឹងក្នុងហ្នឹងដែលគេបង្ហាញរូបល្អៗហើយខ្ញុំស្រឡាញ់ស្រឡាញ់មែនទែនអញ្ចឹងបានគេបង្ហាញរូបល្អៗហ្នឹងគឺអឺសិតតែមានបំណងមកគេហើយស្រុកគេគឺសម្បូរទៅដោយអ្នកចេះដឹងក៏ដូចជាអ្នកថតរូបបែប wildlife ហ្នឹងបាទបាទទាំងថតរូបទាំងវីដេអូទាំង fix ទាំង photo អញ្ចឹងគេមានយូរហើយហើយគេបង្ហាញធនធានធម្មជាតិដែលកម្ររបស់គេល្អផុសផង់គេហ្នឹងតាមរយៈរូបភាពតាមរយៈវីដេអូរបស់គេតាំងពីយូរមកហើយបាទអញ្ចឹងអ្វីដែល inspire ខ្ញុំដែលបន្តមកដើម្បីថតហ្នឹងគឺខ្ញុំឃើញនៅស្រុកយើងគឺអត់ទាន់ពេញនិយមអត់ទាន់គេថាមានការចែកអំលែកក៏ដូចជាគ្នាយើងដែលលះបង់នឹងច្រើនទេបាទតកតងទៅនឹងការថតរូបបែបជីវៈចម្រុះនេះគឺអត់សូវមានទេមានតែគាត់ថាពួកគាត់បែបជាលក្ខណៈអង្គការបែបលក្ខណៈជាក្រុមតូចតូចបាទដែលគាត់ធ្វើទៅប្រជាជនយើងអត់សូវទៅដល់ប្រជាជនយើងមើលទេអញ្ចឹងតាមរយៈ social media ផ្សេងៗគឺគាត់ធម្មតាយើងនិយាយអក្រក់ទៅថាអាការងារអញ្ចឹងភិកជនមិនឈ្នះការងារដែល KOC ទេ KOC គេមានលុយ boost អញ្ចឹងទៅពឹបទៅដល់ជាជនមិនអញ្ចឹងហើយយើងថតហើយអឺផុសយើងបានចំនួន like តិចឬក៏អីគឺអត់បញ្ហាបន្ថែមសំខាន់អត់ទៅដល់ប្រជាជនយើងអញ្ចឹងតែត្រូវការកម្មវិធីរបស់បងប្អូនកម្មវិធីផ្សេងៗដើម្បីបង្ហាញអាហ្នឹងដែលយើងអាចជួយគ្នាបាទអញ្ចឹងបកទៅវិញតកតងទៅនឹងការបង្ហាញរបស់ពួកគាត់ធីមទូចទូចហ្នឹងគឺអត់ដូចឆ្អៅទៅដល់បាទអញ្ចឹងខ្ញុំជំរុញឲ្យខ្ញុំរត់តែបន្តក៏ដូចជាចង់ខ្លាយអាហ្នឹងទៅជាអ្នកថតរូបបែប by life ហ្នឹងឲ្យជីវិតចម្រុះឲ្យបានច្រើនទៀតដើម្បីពំនាំរបស់ល្អនៅក្នុងព្រៃរបស់ល្អរបស់ធនធានធម្មជាតិរបស់យើងឲ្យគេស្គាល់ឲ្យជាយើងខ្លួនឯងនេះស្គាល់ថាយើងមានអីខ្លះពេលខ្លះបងប្អូនក្នុងស្ទូឌីយោនេះពេលខ្លះគាត់អត់ស្គាល់ទាំងសัตว์ខ្លួនឯងដែលមានរូបរាងស្អាតខ្ជូតច្រឡឹងឡឹងប៉ិនម៉ានប្រភេទណាឯងពេលខ្លះយើងស្គាល់សัตว์សរុបនេះមែនទេចំនួនទេសចរនៅស្រុកគេគឺមួយផ្នែកធំគឺពី wildlife tourism ហ្នឹងឯងបាទអញ្ចឹងទេសចរបែបសត្វស្លាបទេសចរបែបធម្មជាតិទេសចរបែបជីវៈចម្រុះនេះអញ្ចឹងមហាសទ្ធិខ្ញុំធ្លាប់ឮជីកកប៉ាល់ហោះមកខ្លួនឯងដើម្បីចង់មើលត្រយងយក្សស្រុកយើងវ៉ាព្រោះត្រយងយក្សស្រុកយើងគឺជាប្រភេទមួយដែលមាននៅតែនៅក្នុងប្រទេសយើងទេខ្ញុំអញ្ចឹងខ្ញុំព្យាយាមបើសិនអាចចៃដន្យណាមួយណាមួយបានរកឃើញតែថ្មីសុទ្ធដែលពិភពលោកអត់មានណាអាហ្នឹងគឺរឿងហ្នឹងគឺល្អមែនទែនពួកគាត់នោះអ្នកទេសចរសត្វស្លាប់គឺគាត់រាប់ក្នុងជីវិតមកក្នុងជីវិតគាត់ថាត្រូវមើលសត្វហ្នឹងឲ្យបានច្រើនកាណាល្អកាហ្នឹងយើងមានរឿងហូលីវូដគេនិយាយពីអាហ្នឹងបាទសូម្បីតែ CEO កំពុងតែធ្វើការប្រជុំណាក៏សុកចិត្ត cancel ប្រជុំហ្នឹងណាដើម្បីជាយន្តហោះផ្ទាល់ខ្លួនទៅមើលសัตว์ Hummingbird មួយដែលវាឆ្លងបាទឆ្លងមហាសមុទ្រក៏ដូចជាព្យុះមកដើម្បីឲ្យប្រជាជនឲ្យអ្នកក្រៅ birding ហ្នឹងមើលអញ្ចឹងគាត់សុកចិត្ត
ឈប់ពីការងារគាត់គាត់ឈប់ពីប្រពន្ធគាត់ណាត់មុនគាត់ទៅចំណាយពេលទៅមើលអាសត្វហ្នឹងឲ្យបានដើម្បី count ការ lifer គាត់ហ្នឹងចំនួនដែលសត្វគាត់ចង់ count តាក់ទងទៅនឹងទេសចរគឺសំខាន់ដែរសម្រាប់ស្រុកយើងតាក់ទាញភ្ញៀវបរទេសនឹងបានច្រើនជាពិសេសអ្នកមានអ្នកមានស្រុកគេគឺគេចង់មើលមកនិយាយចំទៅយើងរៀងចៀនបន្តិចយើងអត់ដឹងថាស្រុកគេគឺ bird watching bird watcher គឺច្រើនគឺក៏បានគេមានសកម្មភាពច្រើនក៏ដូចជាអាចតាក់ទាញរឿងយក channel មកដើម្បីតាក់ទងទេសចរធម្មជាតិនឹងបានច្រើនមែនទែនបាទហើយអញ្ចឹងហើយបានខ្ញុំចង់ខ្លាយទៅជាហ្នឹងដើម្បីយកអស់ហ្នឹងតាក់ទាញភ្ញៀវទេសចរបរទេសហ្នឹងឲ្យមកមើលស្រុកខ្មែរដើម្បីមានចំណូលទៅដល់សហគមន៍តែពួកគាត់មកធម្មតាសัตว์វានៅសហគមន៍ហើយអញ្ចឹងចង់គាត់ត្រូវចំណាយបាយទឹកហូបស្នាក់នៅសហគមន៍ជួនកាលគាត់មើលសត្វយើងទៅមួយថ្ងៃយើងដឹងថាវានៅហ្នឹងតែគាត់ទៅភ្លាមមួយថ្ងៃមិនប្រកាសថាឃើញទេបាទជួនកាលគាត់ចាំពីរថ្ងៃដូចខ្ញុំពេលខ្លះឡើងភ្នំបន្តសុំប្រពន្ធទេមកក្រុមសុំឲ្យអ្នកមកមុនហ្នឹងសុំតប្រពន្ធមួយថ្ងៃទៀតដើម្បីចាំសัตว์ហ្នឹងដោយសារយើងទៅដឹងមានតែរវាត់មកបាទអញ្ចឹងត្រូវចាំវាមួយថ្ងៃពីរថ្ងៃរហូតដល់4ថ្ងៃអញ្ចឹងត្រូវបន្តមួយថ្ងៃទៀតអញ្ចឹងអ្នកទេសចរដូចគ្នាគាត់មកមើលសัตว์ហ្នឹងត្យងចុះកាលទៅមកវាអត់មកវាឡើងតែញ៉ែគ្នាក្នុងព្រៃស្អែកឡើងមួយថ្ងៃទៀតអញ្ចឹងការចំណាយហូបចុកទៅគុណបាទអញ្ចឹងអាហ្នឹងដែលជាចំណូលអញ្ចឹងអាទេសចរហ្នឹងគឺវាតាក់ទាញចំណូលបានច្រើនហើយជួយសហគមន៍បាទនៅពេលដែលសហគមន៍គាត់មានលុយដឹងស្រាប់ហើយពួកគាត់ភិកច្រើនគាត់សឹងថា traditional គាត់មុនហ្នឹងបាទអញ្ចឹងគាត់កាប់ឈើគាត់បាញ់សត្វអីហ្នឹងបាទអញ្ចឹងវាបំផ្លាញធនធានធម្មជាតិតែបើគាត់មានចំណូលជួយរកចំណូលគាត់ចឹងគាត់ប៉ុណ្ណាគាត់ត្រូវថែរសានឹងដើម្បីយកភ្ញៀវទៅមើលបាទចឹងជួយគ្នាសូម្បីតែភ្ញៀវក្នុងស្រុកណា domestic របស់យើងគួរតែចូលរួមក្នុងការមើលសัตว์មើលប្រៃឈើបានច្រើនដែរស្អីគាត់របស់តង់ទៅចំណាយឲ្យយកសេវារបស់សហគមន៍នឹងដើម្បីឲ្យបានលុយខ្លះជូនពួកគាត់ចឹងពួកគាត់ចង់មិនចង់គាត់ការពារហើយចឹងយើងកុំស្រែកថាពួកគាត់កាប់បាទកាប់ហើយអីអីចឹងកាប់ព្រៃឬក៏គាត់ហូបសัตว์នឹងបោះបាញ់ប៉ុន្តែយើងនិយាយអញ្ចឹងប៉ុន្តែយើងអត់ទៅចូលរួមចំណាយជាមួយពួកគាត់ទេបើពេលខ្លះយើងគួរតែគិតអានឹងឡើងវិញថាជួយគាត់តិចតួចទៅតិចក្តីច្រើនក្តីឲ្យជាសកម្មភាពឲ្យជាចំណូលមកគាត់ជាប្រចាំបាទគាត់ចូលរួមអញ្ចឹងអ្វីដែលយើងបំណងយើងចង់ឲ្យនៅសត្វព្រៃនៅព្រៃឈើវាអាចនៅបានបានអរគុណមែនទេបងតាំងពីខ្ញុំឯកភាពខ្ញុំមិនជាអ្នកមើលសត្វអីទេប៉ុន្តែពេលទៅដល់ឥណ្ឌាសូកិតជីប្រហែលជា6ម៉ោងបងហើយទៅជីទៅមើលសត្វហ្នឹងអត់ដឹងថាគេជាវចៅទុកហ្នឹងនៅលើក្រពើទៀតអាក្រពើហ្នឹងមានក្រពើប្រហែល200ក្បាលហើយយើងជីតាមផ្លូវអញ្ចឹងហើយនៅមានសល់រូបវីដេអូនៅឡើយជីជីយើងឃើញក្បាលក្រពើឡើងឡើងដល់បានទៅសូកិតហ្នឹងលើហ្នឹងមានក្រពើបាទដើម្បីទៅមើលសត្វបាទមិញនិយាយអំពីការលះបង់បន្ថែមទៀតឧទាហរណ៍ដូចជាពេលដែលយើងឡើងទៅថតទៅអីទាំងអស់ហ្នឹងហើយលឺថ្ងៃលឺអីចឹងណាចောက်ដឹងពី personal life តិចដែរគាត់ថាតើវានឹងមានផលប៉ះពាល់ខ្លះដូចតើទៅមួយបញ្ហាសុខភាពពាក់ព័ន្ធមួយនឹងសុភមង្គលគ្រួសារអីជាដើមបើសិនជាអត់មានផាននៅដែរគាត់យល់អញ្ចឹងបងឌីលជាមួយបងស្រីបែបណាខ្លះហើយបងស្រីគាត់មានការជំនួយបែបណាបាទអរគុណច្រើនកន្លែងនេះវាជាអ្វីដែលវា challenge របស់យើងណាបាទវាសឹងតែផ្ទុះខ្លះខ្លះណាអញ្ចឹងមុំតើយើងបានចុះចូលគាត់
ឲ្យគាត់យល់អំពីហ្នឹងគឺរឿងយូរដែរបាទហើយដោយដោយឡែកដោយសារមានការគ្រប់គ្រងពីថ្នាក់ដឹកនាំខ្លះដោយសារគាត់គាត់ថាធ្វើហ្នឹងល្អបាទអញ្ចឹងគាត់គ្រប់គ្រងអញ្ចឹងគេយកអាហ្នឹងទៅអញ្ជើញជាមួយគាត់ហើយនិយាយអំពីផលប្រយោជន៍សម្រាប់ក្នុងការធ្វើរបស់យើងទៅលើប្រទេសជាតិបាទទៅលើសហគមន៍ទៅលើប្រជាជនយើងបាទក៏គាត់យល់ហើយនឹងតកតងទៅនឹងពេលវេលាក៏ដូចគ្នាដែរជាពិសេសហ្នឹងគឺមានការគ្រប់គ្រងតកតងទៅនឹង gear ហ្នឹងណារបស់របរប្រើប្រាស់ដោយសារខ្ញុំជាទូតសុឆន្ទៈរបស់ Sony បាទអញ្ចឹងគាត់បានផ្ដល់នៅឧបករណ៍ល្អល្អថ្មីថ្មីជូនខ្ញុំជាកិត្តិយសយើងផងក៏ដូចជាកិត្តិយសគ្រួសារផងដែលយើងអាចឲ្យគាត់យល់ថាអូជឿមានគេគ្រប់គ្រងមានគេលើកទឹកចិត្តបាទអញ្ចឹងក៏គាត់អត់ហ្នឹងគាត់ថាដែរពេលដែលដូចថាយើងទៅមានកូនខ្ចីខ្លះអីចឹងទៅកូនតូចចឹងទៅគាត់ថាយើងចង់គាត់ត្រូវតែនិយាយហ្នឹងបាទយើងអត់ជួយមើលកូនគាត់បាទយើងប៉ុន្តែគាត់ថាយើងមកវិញត្រូវតែមើលចឹងណាបាទបាទតែគាត់ថាលឹះលួចហ្នឹងដូចថាគាត់ធ្វើការដែរអញ្ចឹងយើងត្រូវទាញពេលវេលាគាត់ឲ្យមកជំនួសពេលវេលាយើងសម្រាប់កូនអាហ្នឹងដែលជាបញ្ហាអញ្ចឹងទាំងអស់ហ្នឹងដែលជាហេតុផលខ្ញុំបញ្យល់ពួកគាត់ទៅដើម្បីយើងឆ្នៃខ្លះណាឆ្នៃពេលវេលាខ្លះខ្លះទៅអញ្ចឹងបានយើងដើរទៅគ្រាអរគុណមែនទេបងតាមពិតរូបភាពមួយសន្លឹកដែលជារូបចាប់ព្រៃវិញដែលយើងឃើញមិននៅតាមពីខាងក្រោយខ្នងហ្នឹងមានការ put effort ឯខ្លះមិនត្រឹមតែជាការដែលចំណាយពេល2-3ថ្ងៃនៅក្នុងការថតរូបហ្នឹងទេប៉ុន្តែប្រហែលជាចំណាយពេលរាប់ម៉ោងនៅក្នុងការបញ្យលគ្រួសារសុំការអនុញ្ញាតពីបងស្រីក្នុងការ support ផ្សេងផ្សេងទៀតអញ្ចឹងតាមតែ That's a lot behind the scene បងអានេះគឺដល់ចំណុចមួយដែលបងអាយបានថាមានការទទួលស្គាល់មានការគ្រប់គ្រងពីក្រុមគ្រួសារប៉ុន្តែខ្ញុំចង់ recap ត្រឡប់ទៅការពីបងចាប់ផ្ដើមដំបូងទេព្រោះខ្ញុំគិតថាមាន audience ជាច្រើនដែលគាត់ចាប់ផ្ដើមអាជីពនឹងដូចគ្នាឬក៏អ្នកដែលធ្វើអាជីពផ្សេងដែល audience អត់ទាន់យល់ឧទាហរណ៍ថាយើងចំណាយពេលវេលារាប់ថ្ងៃរាប់សប្ដាហ៍ក៏មានចំណាយទាំង accident ជាមួយនឹងជីវិតខ្លួនឯងសុខភាពខ្លួនឯងផ្សេងទៀតដើម្បីបានរូបភាពទាំងអស់ហ្នឹងនៅពេលដែលយើងមកដាក់នៅលើ public តែអត់មាននរណាគេស្គាល់អត់មានអ្នកគេដឹងហើយគ្មានអ្នកឲ្យតម្លៃតើបងទទួលអារម្មណ៍បែបណាទី1ទី2ថាតើបងប្រើវិធីសាស្ត្របែបណាខ្លះទំរំដែលធ្វើឲ្យមនុស្សមួយចំនួនឬក៏ដល់ថ្នាក់ដឹកនាំរបស់យើងចាប់ផ្ដើមយល់អំពីសិល្បៈនិងភាពសារៈសំខាន់នៃ professionalism របស់យើងទី1តកតងទៅនឹងការចាប់ផ្ដើមមកដំបូងហ្នឹងគឺយើងអត់សូវមានអ្នកដែលគាត់ទទួលស្គាល់ក៏ដូចជាឲ្យតម្លៃបាទគាត់ថាធម្មតាយើងបង្ហាញទៅគាត់សัตว์ធម្មតាបានជួនកាលមានអ្នកខ្លះដល់ហ្នឹង copy ពី Google មកបានស្រុកយើងមានដែរហ្នឹងមានដល់ថ្នាក់អញ្ចឹងទៀតបាទយើងអត់ប្រទូកគាត់ឯសារការអប់រំផ្សព្វផ្សាយហ្នឹងសំខាន់អញ្ចឹងប្រជាជនយើងត្រូវតែមានការផ្សព្វផ្សាយអប់រំជូនពួកគាត់កុំផ្សព្វផ្សាយតែគេថាលក់របស់របរបានផ្សព្វផ្សាយអំពីចំណេះដឹងអញ្ចឹងចំណេះដឹងមានច្រើនមានទាំងការរៀនសូត្រមានទាំងនេះមានទាំងនោះឲ្យតែល្អរូបថតវាក៏ជាការផ្សព្វផ្សាយនិងអប់រំមួយសំខាន់ណាស់រូបថតបើយើងថតត្រូវវាត្រូវថតខុសវាខុសរូបថតវាអូខេតាមមកសិលឹកយើងអាចឲ្យមេរៀន
មានងណាបាទយកវាមានរាប់លានអត្ថន័យបើសិនអ្នកថតនឹងចង់ថតឲ្យអញ្ចឹងឬក៏គាត់ថតទៅឲ្យអ្នកអានហ្នឹងម្នាក់មើលណាគឺអ្នកអានរូបថតរបស់យើងគឺឲ្យឃើញ perspective ហ្នឹងទៅចេះបាទអញ្ចឹងវាក៏ជាចំណែកមួយក្នុងការអប់រំផ្សព្វផ្សាយដែរអញ្ចឹងវាសំខាន់ណាសម្រាប់រូបខ្ញុំមួយគឺខ្ញុំព្យាយាមសុំស្មាតជ្រើសរើសយកអ្វីដែលដាក់ឲ្យពួកគាត់អានឲ្យពួកគាត់មើលហើយអានដើម្បីក្នុងហ្នឹងគឺឲ្យគាត់ដកអារម្មណ៍បាទដកអារម្មណ៍ឲ្យមានន័យហើយនឹងមើលទៅវាមានសាច់រឿងនិយាយក្នុងហ្នឹងបានបន្ទាប់មកបានពួកគាត់ចាប់ដើមទទួលស្គាល់មុនការទទួលស្គាល់ទៀតគឺយើង challenge ច្រើនអញ្ចឹងយើងត្រូវរៀបចំជា scenario អញ្ចឹងណាយើងមានបង្កើត team មកយើងទៅដើម្បីធ្វើយុទ្ធនាការរួមគ្នាមួយដើម្បីឲ្យជាជនយើងបានឃើញអញ្ចឹងខ្ញុំឃើញថាក្នុង social media ពេលខ្ញុំធ្វើអីម្នាក់ឯងធ្វើអីម្នាក់ឯងគឺអត់ទទួលបាទបាទអញ្ចឹងខ្ញុំពួកខ្ញុំមិត្តភ័ក្តិដែលគាត់លះបង់ហ្នឹងមិត្តក្រុមខ្ញុំហ្នឹងគឺក្រុមប្រមាញ់របៀបជីវៈចម្រុះហ្នឹងកម្ពុជាហ្នឹងគឺបានសហការគ្នាមកពីស្ថាប័នផ្សេងគ្នាខ្ញុំមកពីរដ្ឋមកពីឯកជនមកពីធនាគារមកពីអង្គការចូលរួមគ្នាដែលគ្នាគាត់ស្រឡាញ់បាទស្រឡាញ់ហ្នឹងគឺជាបង្កើតជាក្រុមហ្នឹងហើយយើងប្រើយុទ្ធនាការមួយផុសរួមគ្នាដោយសារប្រព័ន្ធ social ខ្ញុំគិតថាយើងអត់មានលុយសម្រាប់ boost ដូចគាត់លក់ឯវ៉ាន់ទេដោយសារយើងធ្វើដោយទឹកចិត្តដោយអត់មានចំណូលបាទអញ្ចឹងខ្ញុំបានបង្កើតជាសណ្ឋាយោមួយថាឥឡូវពួកយើងទៅរួមគ្នាធ្វើវីដេអូរួមគ្នាហើយថតបានមកយករីសាហ្នឹងខុសថ្ងៃតែមួយកន្លែងតែមួយហើយដាក់ description នេះដូចគ្នាខុសមួយថ្ងៃហ្នឹងគឺឲ្យចេញតែទាំងអស់អញ្ចឹងពួកខ្ញុំ10នាក់8នាក់9នាក់ឬ7នាក់អីហ្នឹងឲ្យទៅទៅគឺមកវិញគឺខ្ញុំណាត់គ្នាផុសបាទបងអញ្ចឹងចង់មិនចង់ boost មិន boost បើកមកក៏ friend បានដូចអាច reach ខ្លះដែរអញ្ចឹងវាមួយថ្ងៃទៅជាមួយថ្ងៃមួយពេលទៅមួយពេលមួយ trip ទៅមួយ trip គឺយើងបានផលយុទ្ធសាស្ត្រមួយដែរសម្រាប់នៅលើបណ្ដាញសង្គមតាក់ទងទៅនឹងកម្មវិធីរបស់យើងផ្សេងផ្សេងទៀតបើគាត់បានឃើញអញ្ជើញពួកគាត់មកបន្ថែមទៀតដើម្បីចែករំលែកក៏ដូចជាបយលគឺណែនាំឬក៏អាចថាអប់រំផ្សព្វផ្សាយតាក់ទងនឹងហ្នឹងគឺចំណុចអប់រំផ្សព្វផ្សាយគឺឲ្យទលំទលាយទៅលើហ្នឹងខ្ញុំគិតថាប្រទេសយើងក៏ដូចជាក្នុងប្រព័ន្ធ social ហ្នឹងរីកអើបានច្រើនដោយសារកម្មវិធីល្បីៗបងប្អូនកម្មវិធី33ដោះអ្នកដតីទៀតអាចជួយផ្សាយហ្នឹងគឺអាហ្នឹងហើយដែលយើងរួមគ្នាមិនបាច់ boost បាទបាទអញ្ចឹងពួកខ្ញុំមានការលើកចិត្តពីសំណាក់បងប្អូនយើងដែលជើញដែលទទួលស្គាល់ហើយជួយផ្សព្វផ្សាយអានោះហើយនឹងជាការលើកទឹកចិត្តពួកខ្ញុំបាទបាទហើយឲ្យពួកខ្ញុំនឹងមានបន្តនៅសកម្មភាពនេះជារៀងរហូតអញ្ចឹងណាបាទអញ្ចឹងដើម្បីឲ្យ inspire ដល់បងប្អូនជំនាន់ក្រោយដូចហ្នឹងដូចខ្ញុំនិយាយអញ្ចឹងតាក់ទងទៅនឹងងារនឹងរៀងថ្លៃដែរតាក់ទងទៅនឹងផលប្រយោជន៍នឹងរៀងអត់សូវមានសម្រាប់មកផ្ទាល់ខ្លួននេះខ្ញុំចង់ឲ្យ inspireនៅពួកគាត់ទាំងអស់នោះចាប់បញ្ចូលឧទាហរណ៍អញ្ចឹងអានេះដូច suggestion ហ្នឹងណាបាទឧទាហរណ៍អ្នកថត prewedding គាត់ធម្មតាគាត់ថតវីដេអូប៉ុន្តែឲ្យគាត់បញ្ចូលនេះមកហិចទៅមើលកុន Hollywood ទៅមើលកុនបែប art បែបអីគេបញ្ចូលមកជីវៈចម្រុះឧទាហរណ៍ឥឡូវគូស្នេហ៍មួយដើរមកបាទចឹងមុនដល់គូស្នេហ៍ហ្នឹងគេថតអីគេថតផ្កាបាទគេថតកន្លងក្រេបផ្កា
អាហ្នឹងបានណាសត្វមានន័យកំពុងប្រៀបផ្កាជុំកាត់ថាសត្វថើបគ្នាហើយព្យាយាមយកអាហ្នឹងគេហៅជាការបញ្ចូលរួមការផ្សព្វផ្សាយដោយប្រយោលបាទប៉ុន្តែបូកជាមួយនឹងដៃគូស្នេហាដែលគាត់យើងត្រូវខ្លៃអិនដែលគាត់ត្រូវថតនោះបាទណាមុនដល់ហ្នឹងយើងថតអាហ្នឹងណៃណងណៃណងជា story telling របស់គាត់មករហូតដល់ហ្នឹងអាហ្នឹងហើយដែលយើងជួយមកផ្នែកដាក់ជីវៈចម្រុះចូលបាទចောពួកគាត់ឥឡូវគាត់មិនឃើញច្រើនហើយដាក់អង្គរចាំមកចូលមកចេញមកអង្គរណាវប្បធម៌អង្គរព្រៃឈើនោះអូប៉ុន្តែគួរតែកាលបន្ថែមឲ្យតែ close up តិចតើទៅនឹងជីវិតរបស់សាទរបស់អីចឹងណាអាហ្នឹងខ្ញុំគិតថាសម័យថាវីដេអូហ្នឹងអត់ boring ទេបាទអូបស្នេហាមែនថើបគ្នាមែនប៉ុន្តែមុនដល់ថើបគ្នាមុនដល់ស្រឡាញ់គ្នាគាត់មានណៃណងមែនទេណាគឺអ្នកមើលគឺ attention ហ្មងបាទចាប់អារម្មណ៍ឲ្យពីមួយ clip ទៅមួយ clip មកមួយ clip ទៅ clip មកទៅដល់រឿងសាច់រឿងហ្នឹងគឺយកបានបញ្ចូលច្រើនក៏ដូចជាអ្នកមើលក៏អត់ធុញដែរជឿសាក់ធ្វើមួយបាទចាំប្អូនកាសាក់ធ្វើនឹងមួយអូលុយមែនតើចាំធ្វើចឹងដែរហើយកាអូជួនកាលទៅមាន concept ច្រើនអញ្ចឹងពួកគាត់អាចយកអាពេលវេលារហលុយហ្នឹងអាចជ្រាបណាបើជ្រាបផ្សព្វផ្សាយនឹងអប់រំតាមរយៈហឺមកគាត់បានមិនត្រឹមតែធ្វើជាមើលពេលដែលធ្វើការមែនទែនសូមយោបល់បងតែម្ដងនៅក្នុងការជ្រាបបញ្ចូលបន្ថែមបានល្អបងតាមពិតនេះវាជាការសម្ដែងនៃការអរគុណមួយទៅកាន់បងក៏ដូចជាបងនៅក្នុងក្រុមថតរូបប្រមាញ់រូបជីវៈចម្រុះផងប៉ុន្តែតាមពិតវាជាកិត្តិយសរបស់ពួកយើងវិញទេដែលពួកយើងបានជួយជាមួយនឹងបងហើយយើងប្រកាសជានឹងអញ្ជើញបងផ្សេងទៀតដែលគាត់មានជំនាញប្រភេទហ្នឹងដើម្បីផ្សព្វផ្សាយបានកាន់តែច្រើនព្រោះខ្ញុំគិតថាហ្នឹងគឺជារបស់ដែលល្អច្រើនខ្លាំងមែនទែនហើយជាកម្មវិធីក៏ដោយពួកយើងគ្រាន់តែមានបំណងចង់ inspire ឲ្យ audience របស់យើងគាត់បានឃើញនៅគ្រប់ទម្រង់សិល្បៈនៅអាជីពរបស់អំពីសារៈសំខាន់អំពីគុណតម្លៃអំពីផលលំបាកដែលគាត់អាចនឹងយកទៅពិចារណាដោយខ្លួនឯងបានថាតើអ្វីដែលគាត់គូអ្វីដែលគាត់មិនគូហើយលើកពីនេះទៅទៀតសម្រាប់អ្នកដែលគាត់ស្រឡាញ់ផ្នែកជីវៈចម្រុះឬក៏ស្រឡាញ់ប្រទេសជាតិទាំងមូលតែម្ដងនេះក៏ជាការចូលរួមចំណែកតូចមួយបន្ថែមដែរនៅក្នុងការដែលធ្វើឲ្យប្រទេសយើងកាន់តែមាននៅទឹកចិត្តពីព្រោះអ្នកដែលគាត់ធ្វើការងាររបស់នេះតាមពិតសំខាន់បំផុតគឺទឹកចិត្តនឹងឯងព្រោះដូចអ្នកខ្ញុំស្ដាប់តារាកំ plaign របស់យើងមួយចំនួនគាត់ថាអ្នកលេងកំ plaign គេឲ្យលុយជារឿងមួយហើយប៉ុន្តែពេលដែលមកលេងអត់មានអ្នកសើចលេងចង់លេងទេតែបើសិនជាលេងទោះបីជានិយាយខុសតិចតួចប៉ុន្តែមានអ្នកសើចរហូតគាត់ទៅផ្ទះវិញគាត់ទៅរកនឹកអីថ្មីបន្ថែមទៀតតាមបាទបងបងខ្ញុំគិតថាមានបងច្រើនណាស់ដែលចាប់ផ្ដើម inspire ពីបងរហូតដល់មានការឧបត្ថម្ភគាំទ្រផ្សេងៗពីក្រុមហ៊ុន Sony ឲ្យបងខ្លះជាទូសុឆន្ទៈជាដើមចង់ដឹងអំពី technical តែវិញម្ដងព្រោះតាក់ទងមួយនឹងការរៀនថតរូបរៀនអីនេះខ្មែរយើងអត់តន់ទូលំទូលាយទេអត់តន់មានសាលាបង្រៀនឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតដល់ឡើយទេហើយខ្ញុំគិតថាប្រហែលជាបងវ័យបងប្រហែលជាចាប់ផ្ដើមថតតែបងក៏ប្រហែលជាអាច self learning រៀនពីខ្លួនឯងបន្ថែមខ្លះដែរអញ្ចឹងហើយ did បង come to learn ណាការងារទាំងអស់ហ្នឹងតើរៀនឲ្យរបៀបណាខ្លះពេលចំនួនបងហើយពេលនេះដែលបងបានដឹងអំពី tool សឹង access ជាច្រើនទៀតតើគួររៀនបន្ថែមបែបណាដើម្បីបងប្អូនឲ្យគាត់ចង់ខ្លះដូចជាអ្នកថតរូបជំនាញដូចជាបងហ្នឹងគាត់មានលទ្ធភាពរៀនបានត្រឹមត្រូវបាទអរគុណចំណុចនេះគឺជាចំណុចដែលចាប់ផ្ដើមក៏ដូចជាចំណុចដែលយើងគួរតែធ្វើណាបាទពីមុនមកតកតងទៅនឹងការថតរូបកាលហ្នឹងខ្ញុំនៅជាមន្ត្រីរាជការនៅក្រសួងទេសចរអញ្ចឹងចំនួនហ្នឹងគឺខ្ញុំចាប់ដើមមកដោយ Sony Compact មួយទូចឯងតែដោយឆ្នាំ2008ដោយសារខ្ញុំឃើញ social media Facebook ហ្នឹងខ្ញុំឃើញថាវាអាចទលំទលាយចំនួនហ្នឹង free ច្រើនណាស់បាទគាត់ដាក់ពុប
reach out ដល់មិត្តភ័ក្តិខ្ញុំនៅក្រៅប្រទេសបាទកាលខ្ញុំទៅរៀនធានៅឥណ្ឌានឹងបាន3ខែហើយមកវិញខ្ញុំនឹកកុមារណាខ្ញុំមានតែ email ទេដូច messenger បាទ email អញ្ចឹងចង់ជួបគ្នា email អញ្ចឹងទៅបាទ email អញ្ចឹងទៅដល់ពេលខ្ញុំមិត្តភ័ក្តិខ្ញុំបរទេសហ្នឹងប្រហែលជាចូល20 30ប្រទេសដែរណាបាទអញ្ចឹងមកពីខោគ្នាអញ្ចឹងខ្ញុំចង់ connect មកគាត់ព្រោះគាត់ស្រឡាញ់ខ្ញុំចូលចិត្តខ្ញុំពេលទៅខ្ញុំធ្វើគាត់សុបាយយើងចូលចិត្តសុបាយគ្នាអញ្ចឹងណាលេងសើចអីអញ្ចឹងអញ្ចឹងគាត់នឹកបាយគ្នាយំអញ្ចឹងអញ្ចឹងមកវិញទៅ connect គ្នាមិនឲ្យស្រួលអញ្ចឹងក៏ខ្ញុំឃើញ Facebook ទៅខ្ញុំ connect ទៅសាប់ឃើញគាត់មាន friend ដែរអញ្ចឹងខ្ញុំអាចនេះ add friend គ្នាហើយក៏ខ្ញុំសិក្សាមាន page អាចបង្កើត page អញ្ចឹងខ្ញុំក៏គិតទៅដល់ចុះបើខ្ញុំបង្កើត page មួយដែលតាក់ទងទៅនឹងរបស់ខ្មែរម្ហូបខ្មែរអីខ្មែរទាំងអស់ខ្ញុំដាក់ដើម្បីផ្សព្វផ្សាយឲ្យគេឃើញអញ្ចឹងខ្ញុំមិនចំណេញក្នុងការបង្កើត website បាទបាទអញ្ចឹងខ្ញុំបាច់បង្កើត website ខ្ញុំបង្កើតតែ page មួយគឺពេលនោះដែលខ្ញុំចាប់ដើម inspire ខ្ញុំចង់ថតរូបអញ្ចឹងខ្ញុំចេះថតមិនដឹង compose មិនដឹងអីចាប់ដើមថតអូតូថតឲ្យផុសហើយមានអ្នកគាំទ្រចៃដនតាក់ទងទៅនឹងមានខាងបងប្រុសម្នាក់គាត់មកវិច័យការខាងនេះហ្នឹងគាត់មក intern នៅមកជួយនៅក្នុងយុវឋានខ្ញុំហើយគាត់ឃើញអាវិធីសាស្ត្ររបស់ខ្ញុំវាល្អបាទវាមានប្រយោជន៍អញ្ចឹងគាត់ឧបត្ថម្ភCanon មួយមកបាទអូយកជំនាន់ហ្នឹងចំសម្លយកស្អាតទៅលែនមួយមក10,18,135ទេតំណងណាអញ្ចឹងគាត់ថាជំរុញខ្ញុំធ្វើអាហ្នឹងឲ្យធ្វើហ្នឹងថតអាហ្នឹងឲ្យបានស្អាតដាក់ទៅចាប់ដើមហ្មងចាប់ដើមអូមែនទេណាអញ្ចឹងចាប់ដើមខ្ញុំ search នៅក្នុង Facebook ហៅមើលគ្នាយើងហើយជំនាន់ហ្នឹងអ្នកថតរូបស្រុកយើងតិចហ่ะបាទហើយ4 5ថា10នាក់ចាស់4 10នាក់ខ្ញុំដែរខ្ញុំស្គាល់អញ្ចឹងក៏ connect ពួកគាត់ណែសុំដើរជាមួយអញ្ចឹងណាសុំដើរជាមួយរៀនបន្តពីគាត់ថតអីយើងលួចមើលអូអឹមប្រមូលមើលអញ្ចឹងអញ្ចឹងលួចសួរគាត់អញ្ចឹងណាសួរហើយចេះរៀងចេះអា basic ខ្លះណាខ្ញុំបន្តទៀតខ្ញុំចាប់ដើមមើលរូបល្អមើលរូបអ្នកខ្លាំងហ្មង search មើល internet ណា Google ក៏ដូចជា YouTube ខ្លួនឯងរៀនខ្លួនឯងហ្មងណាអញ្ចឹងដើមស្រាវជ្រាវបំបែកអញ្ចឹងយើងស្គាល់ rule class ស្គាល់ composing class ចាប់ដើមស្គាល់បំបែកខ្លួនឯងហ្នឹងគឺពី1ទៅ1ពីមួយកង់ទៅមួយកង់អញ្ចឹងណារហូតដល់2013ហ្នឹងយើងបានជាប់អី Canon Photo Marathon លេខ1ទៀត inspire ដែរណាហ្នឹងហើយជំនាន់ហ្នឹងគឺយើងបានឧបករណ៍ថ្មីអញ្ចឹងណាអញ្ចឹងក៏យើងចាប់ដើមហត់តែចង់រៀនទៀត2013ហ្នឹងគឺគេឲ្យ voucher មករៀនពីលោកគ្រូតាំងសិទ្ធីបាទគាត់ជា document ផងក៏ដូចជា journalist photography គាត់បរៀនចង់ខ្ញុំជួយយាមឲ្យតែមាន workshop ខ្ញុំទៅរៀន workshop នៅណាក្រោយខ្ញុំទៅរៀន landscape journalist street អីគឺឲ្យតែមាន art អីគឺខ្ញុំចូលរៀនទាំងអស់បាទបាទបែបសិក្ខាសាលាបែបខ្លីៗហ្នឹងវាខ្លីហើយយកមក combine យកមករៀនអ្នកខ្លះគាត់ចែកម្លេចបែបកលឹះ1 2ហ្នឹងទៅរៀនមួយទៀតគឺចែក3 4ហ្នឹងទៅបាទទៅមួយទៀត100 101ហ្នឹងទៅអញ្ចឹងយកអាហ្នឹងមករៀនច្បោកច្បាស់គ្នាច្បាច់វាទៅជាស្នាដៃទៅជាអាតទៅជាសិល្បៈរបស់យើងមួយដែលបំបែកបាទបាទអញ្ចឹង to break the rule បានន័យថាតោះយើងរៀន rule អស់បានយើងអាច break the rule បានអញ្ចឹងឥឡូវដល់ពេលនេះគឺខ្ញុំចាប់ដើម break the rule ហើយ break the rule បានថាខ្ញុំថតបែបឲ្យមនុស្សអានវិញបាទបងអានច្រើនរូបនឹងបាទបាទអរគុណមែនទែនបងខ្ញុំចង់ដឹងអំពី
recognition របស់បងជា award ជាអីផ្សេងផ្សេងជាការរំលឹកបានសម្រាប់ពីព្រោះអីខ្ញុំគិតថាការងារណាក៏ដោយឲ្យតែយើងធ្វើវាបានល្អជាទីបំផុតការរំលឹកវាសម្រាប់ដូចតែគេឯងអញ្ចឹងទីមួយការទទួលបានប្រាក់រង្វាន់ឬក៏ incentive ត្រឡប់មកវិញក៏សម្រាប់លើសពីនេះទៅទៀតជីវភាពគ្រួសារហើយនឹងសុភមង្គលក្នុងគ្រួសារក៏គួរតែ count នៅក្នុង profession ដែរព្រោះខ្ញុំឃើញបងប្អូនមួយចំនួនដែលគាត់ទៅធ្វើការដែលគាត់អត់ស្រឡាញ់មកផ្ទះវិញក៏អត់សប្បាយចិត្តនៅក្នុងក្រុមគ្រួសារក៏អត់សប្បាយចិត្តទីនេះដែរតែផ្ទុយទៅវិញដូចបងបានមានប្រសាសន៍ថាបងពេលខ្លះអត់មានពេលជួបមួយនឹងប្រពន្ធកូនប៉ុន្តែខ្ញុំបានមកភ្លាម briefly មិញជួបមួយនឹងអ៊ុនសាក់មិញនិយាយគេទៅមើលទៅដូចជាការត bonding របស់ឪពុកនិងកូននឹងជាស្និទ្ធស្នាលមួយគ្នាមែនទែនអញ្ចឹងទាំងអស់ហ្នឹងហើយដែលជារបស់ដែលពេលខ្លះយើងអាចបកប្រែជាលុយបានដែរប៉ុន្តែបូកបញ្ចូលគ្នានឹងវាមានតម្លៃមហាសាលខ្លាំងមែនទែនដែលយើងបានធ្វើការងារដែលយើងស្រឡាញ់ហើយមានសុភមង្គលនិងជីវភាពសមរម្យទៀតអញ្ចឹងចង់ឲ្យ audience ជាពិសេសដូចជាអ្នកដែលគាត់កំពុងតែ inspire នៅក្នុងការធ្វើអាជីពមួយហ្នឹងដឹងអំពីលក្ខណៈសម្បត្តិពិសេសហើយក៏ដូចជាមានរង្វាន់ផ្សេងៗដែលបងទទួលបានកន្លងមកព្រោះអី people are normally inspired by hero ច្នាប់ពេលដែល hero ភាគច្រើននៅលើ social media ឬលើការផ្សព្វផ្សាយមានតែនិយាយថាអ្នកចម្រៀងឬក៏តារាសម្ដែងឬក៏អីក៏ចង់ធ្វើជាងនឹងប៉ុន្តែក៏តាមបានឃើញតារាថតរូបនៅឡើយក៏បានធ្វើតារាដែលក៏ពងតែជួយសង្គ្រោះជីវិតសត្វព្រៃផងជួយលើកកម្ពស់ការយកដឹងផងដែរតែពិតខ្ញុំជាកូនអ្នកសិល្បករបាទសិល្បករនីម្ដាយខ្ញុំឈ្មោះលោកស្រីហែមសវណ្ណដែលគាត់ធ្លាប់ច្រៀងជាមួយនឹងលោកតាស៊ិនសាមបាទហើយឪពុកខ្ញុំគឺជាតន្ត្រីករលោកស៊ូងទិដ្ឋីនីហើយលោកគ្រូបាដែលគាត់បានបាទគាត់ជាអ្នកលេងហ្គីតាបាទបងហើយគាត់ជាអ្នកទាំងពីរគាត់ជាអ្នកសិល្បៈហើយសូមអរគុណគាត់មែនទែនដែលគាត់ជាឪពុកម្ដាយដែលតម្រង់ទិសឲ្យកូនគាត់លើកការសិក្សាជាធំបាទគាត់អាចបានបខំខ្ញុំឲ្យខ្លាចជាសិល្បៈឬក៏អីសំខាន់ឲ្យពួកខ្ញុំមានបានចប់សិនបាទបាទហើយចង់ចេះពេលណាក៏ចេះទៅបាទតែដោយពួកខ្ញុំចិត្តតែយើងរៀនទៅចេះគ្រៀតឆ្ងាយពីសិល្បៈអញ្ចឹងណាយើងចេះតិចតួចអញ្ចឹងណាតែគ្រាន់តែវាមិន professional ទេពួកគាត់ណាអញ្ចឹងទៅក៏រហូតដល់ដឹងក្តីចប់ទៅចូលមហាវិទ្យាល័យអីចឹងចូលរៀនដល់អនុបណ្ឌិតអញ្ចឹងទៅក៏ផ្លេចរៀនរហូតដល់ឥឡូវទៅអញ្ចឹងក៏យើងទៅជាអ្នកសិល្បៈដែរសិល្បៈបែបថតរូបបាទតាក់ទងនឹង award វិញគឺយើងបានទទួលស្គាល់ពីអនុនាមបាទមានលក្ខតសារផ្សេងផ្សេងក៏ដូចជាយើងបានជាប់ជាលេខ1នៅក្នុង Canon Photo Marathon លេខ3ក្នុង National Award Sony World Award ណាបាទអញ្ចឹងយើងបានលេខ3 National អញ្ចឹងមានតំបន់ប្រទេសអញ្ចឹងទៅហើយខ្ញុំបានមានស្នាដៃតាំងពីពណ៌ជាមួយនឹងកម្មវិធីរបស់ភ្នំពេញ Photo Festival ហ្នឹងពីរលើកដែរលើកទី1តាក់ទងទៅនឹងថតពីលើអាកាសបាទជីអាស៊ីយន្តហោះអីមានស្លាកហ្នឹងបាទអញ្ចឹងខ្ញុំធ្វើ project នឹងមួយអានឹងកាលឆ្នាំ2018ថ្មីថ្មីនេះ2023ខ្ញុំបានតាំងពពណ៌មួយទៀតឥឡូវហ្នឹងកំពុងតែដាក់តាំងនៅព្រលានហោះពុយន្ទងបងប្អូនយើងអាចមានពេលជីកទៅអាចមើលរូបសត្វស្លាបគឺឃើញរូបខ្ញុំតែបាទជាស្នាដៃរបស់ខ្ញុំវាជាអ្វីដែលយើងសប្បាយចិត្តដែរប្រាំងគាត់រើសហើយគាត់យកទៅដាក់តាំងកន្លែងល្អទៀតបាទតែខ្លួនឯងទៅបានតែមើលទេសាចង់មើលទៅជីនហោះទៅទិញសវត្តជីនហោះជីកទៅមើលអញ្ចឹងក្នុងហ្នឹងគឺខ្ញុំនិយាយពីសត្វស្លាបតែសត្វស្លាបបែប abstract តិចបាទបែប
art បែបអីចឹងណានឹងជា storytelling បែបដាក់នៅក្នុងហើយនឹងមានអីផ្សេងៗទៀតខ្ញុំបានធ្វើសភៅ Cambodia Street Photography នឹងបោះជាសភៅពីរលើកហើយជូនទៅដល់ខ្ញុំលើកទឹកចិត្តទៅដល់អ្នកដែលចូលចិត្តថតរូបបែប Street Photography នឹងរាប់រយអ្នកដែរក្នុងសភៅនឹងគឺចិត្ត200អ្នកដែរអញ្ចឹងណាស្នាដៃគាត់អញ្ចឹងខ្ញុំធ្វើដើម្បីលើកទឹកចិត្តពួកគាត់ឲ្យគាត់បន្តនៅសកម្មភាពបន្តនៅចំណេះដឹងថតរូបបន្តទៀតគាត់មានស្នាដៃអញ្ចឹងថ្ងៃក្រោយគាត់អត់អត់បោះបង់ទេបាទដោយសារខ្ញុំមានបបផ្សោតតាក់ទងទៅនឹងប្រហែលឆ្នាំមុនហ្នឹងគឺពួកខ្ញុំអ្នកខ្លះគាត់លះបង់ឲ្យហើយការថតរូបហ្នឹងចំនួនខ្ញុំហ្នឹងណាចំនួនចាប់ដានហ្នឹងដោយសារកត្តាជីវភាពក៏ដូចជាកត្តាលើកទឹកចិត្តអត់មានអ្នកលើកទឹកចិត្តអញ្ចឹងគឺបោះបង់ហើយអញ្ចឹងខ្ញុំបានព្យាយាមធ្វើ Community Street Photography book នេះសៀវភៅហ្នឹងគឺដើម្បីលើកទឹកចិត្តគាត់ឲ្យមួយឆ្នាំទៅឆ្នាំគាត់មានស្នាដៃគាត់អញ្ចឹងតាក់ទងទៅនឹងគ្រួសារវិញប្រពន្ធបុរសគាត់បាទហើយយើងជាមួយគ្រួសារកុំឲ្យដាច់បាទតាក់ទងទៅនឹងប្រពន្ធនៃកូនយើងមានពេលសម្រាប់គាត់ឧទាហរណ៍ឥឡូវយើងទៅច្រើនណាអញ្ចឹងមកវិញយើងត្រូវលួងគាត់យ៉ាងម៉េចបាទអញ្ចឹងយើងក៏ពេលជូនគាត់ញ៉ាំអីកន្លែងនេះបាទកន្លែងនោះទៅនិតិនិទុយទៀតណាបាទហើយជាមួយកូនគឺយើងត្រូវតែស្និទ្ធមែនទែនបាទអញ្ចឹងធ្វើឲ្យគាត់ឆ្លាញ់យើងទោះយើងទៅឆ្ងាយដែរក៏គាត់នឹកយើងដែរអញ្ចឹងហ្នឹងដែលជាអ្វីដែលឲ្យគ្រួសារយើងជំរុញឲ្យយើងធ្វើការបន្តបានណាបាទអញ្ចឹងគាត់ support យើងបានអញ្ចឹងទោះតែអញ្ចឹងទោះតែយើងចំណាយពេលខ្លះកុំគេថាពេកបាទកុំនេះពេកកុំនោះពេកអញ្ចឹងទៅតាពេកគឺពិបាកអីអញ្ចឹងយើងត្រូវមានវិធីសាស្ត្រសិល្បៈមួយក្នុងការpersuade គាត់បាទក្នុងការចុះបញ្ចូលគាត់ក្នុងការឲ្យគាត់សប្បាយចិត្តអីចឹងទៅអាហ្នឹងយើងទទួលលទ្ធផលសម្រាប់សុភមង្គលយើងហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាវិធីសាស្ត្រនេះយើងអាចជួយច្រើនសម្រាប់អ្នកដែលគាត់ចង់ធ្វើបដាក៏ដូចជាជោគជ័យក្នុងការងារគាត់បដាជោគជ័យក្នុងគ្រួសារបាទបងតែក៏ពិបាកដែរតើតោងទៅនឹងរឿងថាការរឿងលុយកាក់យើងអត់មានអីគេទេបាទយើងពេលច្រើនដល់មកលើការថតរូបរបស់យើងចាំការហោលុយរបស់យើងខ្ញុំបានតែប្រាក់ខែអញ្ចឹងណាជីវិតខ្ញុំចូលចិត្តបង្កើតផែនការបាទបងបាទផែនការពីមួយ step ទៅមួយ step ទៅធ្វើអីអញ្ចឹងចង់មិនចង់គឺ step នេះគឺខ្ញុំត្រូវប្រឹងធ្វើនេះសិនដោយសារខ្ញុំមានកម្លាំងដើរបានខ្ញុំមានកម្លាំងឡើងភ្នំបានខ្ញុំមានកម្លាំងកាន់កាមេរ៉ាធំបានខ្ញុំធ្វើវាអស់ប្រហែលជាអាយុ50ហាជាងអីយើងដើរលេងបានអញ្ចឹងយើងធ្វើអីផ្សេងមួយទៀតបាទអញ្ចឹងក្នុងចន្លោះពេលនេះគឺយើងត្រូវ build គេថា credit របស់យើងបាទបង្កើន credit របស់យើងដើម្បីពេលយើងត្រាទៅយើងអាចបង្កើតជា gallery ខ្លួនឯងបាទជា cafe ទូចមួយជា gallery ទូចមួយដើម្បីហោ channel ពីវាវិញបាទដូចថាឥឡូវយើងត្រូវចំណាយសិនបាទអញ្ចឹងដូចយើងដោះបោះទុនអញ្ចឹងណាបោះបោះទុនពីចង្អាយទៅដើម្បីដល់យើងដើរលេងរួចយើងមានកថាធនធានសម្រាប់រោស៊ីតិចតួចឬក៏អីចឹងណាបាទអញ្ចឹងអានោះដែលខ្ញុំជាផែនការរបស់ខ្ញុំសម្រាប់អនាគតចឹងណាបាទបាទល្អមែនទេបងអរគុណសម្រាប់ការចែករំលែកហើយជារួមមកបានន័យថាអាជីពមួយនេះมันធ្វើឲ្យយើងលំបាកពេកទេហើយធ្វើឲ្យយើងរស់នៅមួយជីវភាពសមរម្យដូចគ្នាដែរហើយបើសិនជាយើងចេះ balance ឲ្យជាមួយនឹងក្រុមគ្រួសារជាមួយនឹង passion របស់យើងវាក៏ដូចធ្វើឲ្យយើងបានរស់នៅក្នុងសង្គមមួយដែលសមរម្យដូចគ្នាឯងដែរ
មុននឹងបញ្ចប់ពីកម្មវិធីរបស់យើងខ្ញុំចង់ឲ្យ audience របស់យើងដែលជាបងប្អូនហ្នឹងប្រហែលជាមានសំណួរអាចសួរទៅកាន់ speaker របស់យើងបានជាដំបូងខ្ញុំសូមជម្រាបសួរលោកពូអ្នកទាំងអស់គ្នាដែលនៅទីនេះខ្ញុំអរគុណខ្លាំងមែនទែនសម្រាប់ការចែករំលែកនិងឆន្ទៈដ៏មុតមមរបស់លោកពូដែលពួមនាំឬក៏បើកបង្ហាញពីធម្មជាតិដ៏ស្រស់ស្អាតមួយនេះឲ្យពិភពលោកបានស្គាល់នៅក្នុងនោះដែរខ្ញុំក៏មានសំណួរមួយសួរទៅកាន់លោកពូថាក្នុងនាមជាអ្នកថតរូបម្នាក់តើយើងគួរតែសុំសិទ្ធឬក៏សុំការអនុញ្ញាតទៅដល់បុគ្គលដែលយើងចង់ថតពួកគាត់មុនដែរឬទេព្រោះខ្ញុំឃើញថាបុគ្គលមួយចំនួនតូចដែលគាត់ត្រូវបានគេថតហើយគាត់អត់សូវមានការពេញចិត្តនឹងរូបភាពរបស់គាត់នៅខាងក្រៅទេអញ្ចឹងតើយើងគួរតែធ្វើការសុំការអនុញ្ញាតទៅដល់ពួកគាត់មុនដែរអរគុណក្មួយស្រីសំណួរនេះគឺល្អដោយសារក្នុងគឺខ្ញុំបានបញ្ជាក់ហើយតទៅទៅនឹងខ្ញុំមានក្រុមមួយក្រុម Street Photography បាទបងពីច្រើនគឺយើងថតលើតាមផ្លូវបាទអញ្ចឹងក្នុងហ្នឹងគឺយើងខ្ញុំតែងតែបញ្យលនឹងក៏ដូចជាបច្ចៈប្រពុក៏ដែរក្នុងការថតរូបសកម្មភាពមនុស្សតាមផ្លូវអញ្ចឹងក្នុងហ្នឹងគឺយើងមានបែបប្រើ technical composition អីផ្សេងផ្សេងដើម្បី avoid គេជៀសពីការគេមិនពេញចិត្តទាំងអស់ហ្នឹងអញ្ចឹងមានហ្នឹងប្រហែលជាអាចជួបគ្នាក្រៅឬក៏អាចមើលវីដេអូណាណីអញ្ចឹងខ្ញុំធ្លាប់បានបច្ចៈដែរតទៅទៅនឹង composition ហ្នឹងប៉ុន្តែបកមកកន្លែងសំខាន់នេះវិញគឺតទៅទៅនឹងការដែលថតគេមិនពេញចិត្តការដែលថតមិនពេញចិត្តនេះគឺរឿងច្រើនណាស់បាទអញ្ចឹងការថតរូបវាមានច្បាប់របស់គេដែរបាទអញ្ចឹងច្បាប់របស់គេគេមានច្បាប់ច្រើនបាទគេអាចប្តឹងយើងបាទគេអាចប្តឹងយើងច្បាប់ហ្នឹងគេខំឲ្យថតក្មេងអាក្រាតថតក្មេងដែលអីចឹងចឹងទៅថតសកម្មភាពប៉ះពាល់ទៅដល់កិត្តិយសរបស់គេបាទហាមថតដែលអ្វីដែលនិយាយចំទៅវាជាការឈឺចាប់បាទឆ្លោះគ្នាឈាមអីអីហ្នឹងគឺគេហាមបាទហ្នឹងជាច្បាប់អូខេអញ្ចឹងបកមកវិញតើតើទៅនឹងថតរូបបងប្រែជា relate ជាមួយនឹងថត street ច្រើនបើយើងថតដោយបុគ្គលដែលយើងអត់ស្គាល់ថតហើយយើងគួរតែសុំគាត់ឬក៏សុំគាត់ហើយបានថតបាទវាមានពីរហ្នឹងណានឹងមួយទៀតនៅពេលដែលយើងថតឲ្យបានសុំឲ្យបានឆ្លងយោបល់គាត់យើងត្រូវមានរបៀបថតអញ្ចឹងណាបែប silhouette បែបមុខបែបក្រោយបែបចំហៀងហើយមួយទៀតបើយើងថតដែលមិនប៉ះពាល់ទៅដល់កិត្តិយសរបស់គាត់ថតទៅគាត់ស្អាតបាទគេអត់ប្រដឹងយើងទេគេបន់ឲ្យយើងថតទេនោះបាទមិនអញ្ចឹងថតទៅស្រាប់តែធ្វើឲ្យគាត់ហ្នឹងខ្លាចជាអ្នកមានបាទណាដូចមានមិត្តភក្តិខ្ញុំកឹមសវណ្ណាគាត់ថតក្មេងម្នាក់ជិះកង់អត់សប្បាយជឿប៉ណាំងជាមួយក្មេងបងទេក្មេងនោះសួរថាបើសិនគាត់ថតគាត់មិនប្រែជីវិតគាត់ទៅជាអីទេបាទសួរថាគាត់សុំអត់អត់សុំទេតែរូបថតហ្នឹងធ្វើឲ្យគាត់ change life បាទបាទផ្លាស់ប្ដូរជីវិតអញ្ចឹងរូបថតដែលយើងថតធ្វើឲ្យemotion ធ្វើឲ្យគាត់ផ្លាស់ប្ដូរជីវិតពីអាក្រក់ទៅល្អអាហ្នឹងហើយដែលតែគេចង់បានគេអត់ប្រដឹងយើងនេះគេស្ពះអរគុណយើងទៀតមិនអញ្ចឹងប៉ុន្តែបើសិនយើងថតស្រាប់សុកសុកគឺខំជួយអូនិយាយចេះស្រាប់ចាំតែថតអាគេកំពុងអខ្វក់ខ្វក់បន្តិចភ្លេចខ្លួនបន្តិចបាទអាហ្នឹងគេខឹងហើយបាទអាហ្នឹងគេប្រដឹងហើយអញ្ចឹងអ្នកថតគេមានក្រមសីលធម៌របស់គេប៉ុន្តែ
បើសិនយើងថតយកទៅលក់បាទត្រូវតែមានគេថា model release បាទការ model release ហ្នឹងហើយថតដែលយកទៅដាក់លក់បានលុយបាទបងត្រូវតែមានសញ្ញាពី model ហ្នឹងតែបើថត street គាត់ណា post ផ្សព្វផ្សាយអធម្មតាដែលអត់ប៉ះពាល់ដល់កិត្តិយសរបស់គេអីគឺអត់អីទេអញ្ចឹងយើងអាចសុំដោយប្រយោឬក៏សុំមុនឬក៏សុំក្រោយឬក៏បាច់សុំនៅពេលដែលយើងចេះថតបាទថតបែបម៉េចបាទថតដោយគាត់ស្អាតថតដោយគាត់អត់ឃើញមុខគាត់ silhouette ណា framing ណាមិនដើម្បីលេង blur យ៉ាងម៉េចម៉េចអាហ្នឹងគឺ art abstract អីម៉េចម៉េចអាហ្នឹងគឺយើងបាច់សុំឯងបាទអរគុណមែនទែនបងក្បោះក្បាយខ្លាំងណាស់ពេលដែលខ្ញុំចាប់បានហ្នឹងគឺបងបានលើកឡើងថានៅក្នុងព្រៃនៅពេលដែលយើងចង់ថតសัตว์មួយយើងមិនអាចឲ្យសัตว์ហ្នឹងនៅស្ងៀមឬក៏ឲ្យវាហើរបានតាមដែលយើងចង់បានទេអញ្ចឹងខ្ញុំចង់បានធីបមួយទៅលើថាតើបងមានធីបអីខ្លះនៅពេលដែលបង capture motion វាមាន2 motion បែប motion blur motion បែប action បាទអញ្ចឹង motion បែប action បានន័យថាវាអាស្រ័យទៅលើ setting របស់យើងការប្រើប្រាស់ setting នៅលើកាមេរ៉ារបស់យើងអញ្ចឹងពីរហ្នឹងគឺយើងអាចឲ្យវា motion បែប blur ហ្នឹងក៏បាន motion freeze action ហ្នឹងក៏បានដែរអញ្ចឹងវាអាស្រ័យទៅលើការប្រើប្រាស់ទៅលើ setting របស់យើងអញ្ចឹងឧទាហរណ៍ការ freeze action របស់យើងគឺសត្វស្លាប់វាមានប្រភេទតូចប្រភេទធំអញ្ចឹង setting សម្រាប់ប្រភេទតូចគឺតលតែ shutter speed យើង1លើ2000ឡើងលើបាន2000 30024000ឡាក់ឡាក់អញ្ចឹងក្នុងហ្នឹងគឺយើងគិតទៅលើដើម្បី freeze គិតទៅលើ shutter speed អញ្ចឹង ISO ហើយនិង aperture ហើយបងលេងតាមហ្នឹងទៅបាទអាចធ្វើបានដើម្បីឲ្យថ្លឹង blur វាឲ្យស្មើប៉ុន្តែដាច់ខាតដើម្បី freeze គឺ1លើ2000ឡើងលើបាទហ្នឹង shutter speed ហ្នឹងតែ motion blur បានន័យថាយើងប្រើ shutter speed ទាបបាទ1ចាប់ពី1លើ15ទៅដល់ប្រហែលជា around អាហ្នឹងនៅពេលដែលសัตว์បក់ស្លាប់ឬក៏សัตว์ take action អីអាហ្នឹងយើងវាចេញ blur ហើយអញ្ចឹងបានថា1លើ15ទៅដល់ប្រហែលជា1លើ200ក៏វាក៏ motion ដែរមាន motion ដែរអញ្ចឹងក្នុងហ្នឹងគឺយើងអាចលេងពីហ្នឹងសัตว์តូចគឺចាប់ពី1លើ2000ឡើងលើប៉ុន្តែសัตว์ធំការបក់ស្លាប់ខុសគ្នាដូចសัตว์ដូចជា hummingbird អីដូចមេបៅអញ្ចឹងមក second ដូចបានប្រមាណ1000ជុំវ៉ាវអញ្ចឹងយើងត្រូវអា shutter speed យើងត្រូវគុណតាមនឹងដែរអញ្ចឹងតើតា1លើ8000 1លើ5 6 7 8000នេះណោះបានស្មើវាបាន freeze action ស្លាប់នឹងបានអញ្ចឹងណាអញ្ចឹងបើអញ្ចឹងវា blur ហើយទោះតែយើងប្រើ1លើ2000ប្រហែលអញ្ចឹងអាសត្វទូចហ្នឹងវាបក់លឿនជាងសត្វធំសត្វធំដូចជាសត្វក្រៀលសត្វទឹកធំធំអាស្មោញអីហ្នឹងអានឹងវាបក់យូរទៅភឹបទេអញ្ចឹង1ទៅ1លើ1005អីក៏បានដែរអញ្ចឹងអានឹងវាអាស្រ័យទៅលើទំហំសត្វដែរអរគុណបង so fascinating to learn about that មានលក្ខណៈសម្បត្តិច្រើនខ្លាំងមែនទែនហើយមិនត្រឹមតែដឹងពីការប្រើប្រាស់កាមេរ៉ាថតឲ្យបានស្អាតទេតែពិតមានត្រូវស្វែងយល់អំពីលក្ខណៈសម្បត្តិរបស់សត្វមួយមួយទៀតបានអាចថតបានស្អាតទៅតែអានឹងមួយទៀតអានឹងមិញសួរ setting ចង់បញ្ជាក់តែនឹងដែរអញ្ចឹងលក្ខណៈវាគឺដូចខ្ញុំនិយាយអញ្ចឹងគឺមានអាតូចមានអាធំណាហើយយើងត្រូវចេះមើលទៀតបានថាចង់ motion ឲ្យវា action បានថាឲ្យវាហោះអីយើងត្រូវមើលវាទៀតបាទត្រូវមើលរបៀបវាថា
តើសត្វហ្នឹងទម្រង់វារហ័សបាទទម្រង់វារហោស៊ីអញ្ចឹងយើងត្រូវចេះសង្កេតអានឹងទៀតបាទនេះថាសត្វពេលខ្លះខ្ញុំភិកច្រើនគឺខ្ញុំចំណាំមួយមកចំណាំមួយមែនទែននៅពេលដែលសត្វណាដែលវាឃើញវាឆ្លេឆ្លាវាចាប់ដើមឃើញយើងទី1ទី2សត្វដែលវាមកទោះវាបន្ទោបងបានប៉ធៀមមើលហើយអូបន្ទោបងគឺធៀមហើហ្មងសត្វគឺសត្វស្លាប់អញ្ចឹងខ្ញុំចាំអាហ្នឹងមួយបាទអញ្ចឹងខ្ញុំចាំហ្នឹងអូអានេះហូអញ្ចឹងធៀមហ្មងយឺតក៏ចុចចោលហ្មងបាទបងបបបអញ្ចឹងអត់តនេះហើយអា motion អា action ហ្នឹងគឺតតែយើងមើលហ្នឹងហើយតតែអា gear របស់យើងហ្នឹងលឿនដែរបាទបាទបានចាប់ action ហ្នឹងតនបាទខ្ញុំប្រើ A1 វា30 frame per second ណាចុចត្រូតបាទបានត្រឹម10 frame នេះតិចអាហ្នឹងអត់បានតនបាទតនចៃដននេះហ្នឹងចុចការហ្នឹងបាទចុចការហ្នឹងយើងចុចចោលណាបាទអញ្ចឹងវាមានតិចនេះច្រើនក្នុងហ្នឹងតើយើងគួរតែធ្វើដូចម្ដេចឬក៏មានតិចនិចដូចម្ដេចដើម្បីឲ្យចាប់រូបភាពហ្នឹងឲ្យកាន់តែច្បាស់ហើយស្អាតរូបស្អាតយើងមិនមែនតើតែថតមាន color ស្អាតអីគេថារូបរាងស្អាតអីទេគឺរូបស្អាតគឺវាបូកគ្នាមាន expression storytelling framing ដែលធ្វើឲ្យរូបហ្នឹងលេចធ្លោមាន color មានពន្លឺដាក់ចូលគ្នាពេលយើងមានពន្លឺហើយពេលសັດនឹងស្អាតហើយមាន color ហើយយើងត្រូវចាំមើលអារម្មណ៍វាទៀតទឹកមុខវាសັດវាមាន angle មួយដែលថតស្អាតសັດស្លាប់គឺនៅពេលដែលគេថា golden angle ហ្នឹងគឺពេលសັດបែរខ្នងបែរក្បាលពេលបែរខ្នងតែវាបែរក្បាលមករយយើងអាហ្នឹងគឺ the best shot ហើយពេលវាសម្លឹងកាមេរ៉ាមកយើងវាទឹកមុខវាបាទហើយមួយទៀតគឺ storytelling បានថាពេលខ្លះយើងចាំវាបញ្ចុកកូនស្រឡាញ់គ្នាបកស្លាប់ដោយរៀងបេះដូងជួនកាលទៅក្នុងប្រភេទខ្ញុំថតប្រហែលជា 160G រាប់ពាន់ស្លឹកខ្ញុំរើសយកតែមួយឬក៏ពីរហើយខ្ញុំយករូបមួយពីរហ្នឹងមកដាក់ជា story វាបានន័យថាអូវាហោះមកមកហោះមកមកទុំវាដើមរកកូនវាជក់ចំណីកូនបាទចំណីកូនក្តីស្រឡាញ់ជាមួយកូនហ្នឹងម៉េចហើយហោះចេញឬក៏ទៅហូបចំណីមកទៀតអានឹងតែជា story ជាលំដាប់ជា series ជា document ជាសាច់រឿងវាពេលខ្លះយើងថតតាមស្លឹកយកមកឲ្យមានក្តីស្រឡាញ់ក្នុងនឹងក្តីស្អប់ជួនកាលទៅឈ្លោះគ្នាណាបែកបាក់ស្នេហាឬក៏ថតក្នុងសំបុកធ្វើម៉េចយើងត្រូវដាក់អារម្មណ៍ក្នុងកំណត់យើងក្នុងគូបាល់យើងគឺយើងចាំចង់យកអាហ្នឹងអានឹងឲ្យរូបស្អាតបាទបកវិញតាក់ទងរូបsharp ច្បាស់ sharp ច្បាស់ហ្នឹងគឺវាភាគច្រើនតាក់ទងទៅនឹងងាយរបស់យើងធម្មតាងារថ្លៃរបស់ថ្លៃ sharp ហើយដូចរបស់ខ្ញុំប្រើហ្នឹងដែរក្រុមហ៊ុនគេហ្នឹងគឺវាយើង top ណាហ្នឹងហើយអញ្ចឹងវាAperture ក៏វាល្អប្រវែងវាក៏ល្អមក body ហ្នឹងក៏ល្អអញ្ចឹងទៅវាធ្វើឲ្យភាព sharpness ហ្នឹងវាជួយយើងបានច្រើនអញ្ចឹងមកវិញទៀតតទៅទៅនឹង post process យើងយកមក post process បន្ថែមហ្មងដើម្បីឲ្យវា sharp កាត់ noise អីហ្នឹងទៅវាមាន step របស់វាអញ្ចឹងសម្រាប់ខ្ញុំវិញរូបមួយស្លឹកគឺខ្ញុំចំណាយពេលសឹងកន្លះថ្ងៃបាទដើម្បីខ្ញុំទីមួយខ្ញុំរើសមើលអាក្នុងរាប់ពាន់ស្លឹករើសមួយស្លឹកមកឬក៏ប្រហែលស្លឹកអញ្ចឹងណាដើម្បីយកមកធ្វើវាហើយធ្វើនឹង
មើល detail វា step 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 តាមរបៀបរបបធ្វើម៉េចឲ្យ sharpness ធ្វើម៉េចឲ្យពលឺវាល្អម៉េចត្រូវ crop ម៉េចដើម្បីឲ្យចូលសាច់រឿងវាទុកឬក៏ដកចេញអត់បានការណាអីចឹងវាមានច្រើនអញ្ចឹង sharpness ហ្នឹងគឺវាអាស្រ័យទៅលើពីនឹងដែរតើតោងទៅនឹង setting មួយទៀត setting ហ្នឹងគឺវាអាស្រ័យទៅលើទីតាំងខ្លះពលឺវាអន់ក៏យើងត្រូវប្រើ aperture ហ្មងអីហ្មងតាមនឹងអញ្ចឹងណាបាទអញ្ចឹងធម្មតាយើងរៀនបែរជាបងដឹង basic គឺធម្មតាបើចង់ sharp បើចង់ឲ្យ focus ហ្នឹងវានេះគឺយើងដាក់ប្រើ pattern ហ្នឹងធំឬក៏ទូយ៉ាងម៉េចតាមនឹងណាអរគុណបងអរគុណខ្លាំងមែនទែនសម្រាប់ការសន្ទនាមួយនេះអរគុណទៅដល់បងប្រុសក៏ដូចជាបងបងក្រុមការងារក៏ដូចជាក្រុមបំពេញរថយន្តជីវៈចម្រុះទាំងអស់ហ្នឹងសូមឲ្យបន្តការងារទាំងអស់នេះទៀតឲ្យពួកយើងដែលជា audience ពួកយើងដែលជាប្រជាជនខ្មែរហ្នឹងមានសំណាងដែលមានបងបងហ្នឹងជាអ្នកហ៊ានលះបង់កិច្ចការងារទាំងនេះដើម្បីពួកយើងហើយពួកយើងនឹងបន្តគាំទ្រតាមដែលធ្វើទៅបានអរគុណមែនទែនបងអរគុណអរគុណ